이 사람 좀 그리는 합격 정부 오방타이어로 버팀보라 ตุ๊ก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 ตุ๊
ួនទឹកទី1មកក្រោមបាទឈីមបូរ៉ាមកគន់ឈឿនដេតឆោឡេតបាទមិនជាលើសខ្វះគ្នាប្រហែលទេបាទសម្រាប់បាទរូរីខាងក្រៅបាទភាសនាមរបស់បុគ្គលធំបាទកាបូរ៉ាបាទដៃស្ដាំបាទវៃសងវិញពីកីឡាករបុគ្គលធំបាទកីឡាករថៃបាទខាងជួយមួយទៀតបាទដេឆោឡេតបាទទីលំប្រាក់ដាក់ដៃបាទលើគីបូរ៉ាបាទស្ដាំរបស់ដេឆោឡេតបាទបូរ៉ាក៏សម្លឹងលើសម្លឹងក្រោមបាទធាក់ជើងឆ្វេងមួយសិនបាទតែក៏ដាក់ដៃបាទពីគូរបស់ដេឆោឡេតបាទវៃស្រោទៅលើបាទគីបូរ៉ាបាទខាងជួយស្ដាប់ចុះដល់ដែនសំត្រាប់ដៃត្រង់ស្ដាំសងវិញបាទពីគីបូរ៉ាបាទទី1ចាប់បានដងដៃបាទចេញមករៀងខ្លួនបាទជួយស្ដាំកណ្ដាប់ដៃរបស់កីឡាករថៃបាទដេឆោឡេតបាទយកឆ្វេងពីដៃទុកសម្ខាន់បូរ៉ាសុកឆ្វេងក្រំដៃបាទចំពេញទីមុខតែម្ដងបាទជុំទុកឆ្វេងរបស់ភីបូរ៉ាហើយយ៉ាងបាទអីទេបាទរអល់បន្តិចបន្តការប្រកួតបាទជីយឹមតែក្រំដៃជាច្រើនបាទរបស់អ្នកថាវលបាទលើភីបូរ៉ាបាទទស្សនាមដៃបាទសុកជុំទីមុខបាទសងជើងក្រំតរបស់ភីបូរ៉ាមកវិញបាទមិនប្រហែលទេបាទសម្រាប់ភីបូរ៉ាបាទតាំងឃុំជាប់បាទសិននឹងពីសងវិញផងដែរបាទជុំឆ្វេងចាក់ជើងត្រង់នេះរបស់បូរ៉ាបាទបលែងវិញកីឡាក៏ថយថយបាទប្រកួតបន្តបាទលោករហ័សបាទស្ដាំជួយក្តាប់ដៃរបស់ភីបូរ៉ាបាទសុកឆ្វេងស្ដាំបាទទុំទុំពីដេឆាវលេមកវិញអូហូបាទបាទអ្នកលេងក្តាប់ដៃរបស់ប៉ះនេះជុំជុំរបស់ភីបូរ៉ាបាទស្ដាំថែមទៀតបាទតែគ្រាអ្នកក្តាប់បាទលោកឡៅស្នាបាទធ្វើការចាប់បាយប្រកួតបន្តបាទដៃស្ដាំជុំគ្នាជុំជុំមួយអូហូបាទរហ័សបាទលឿនបបស្ដាំរបស់បុគ្គលភឿអ្នកចៅឡេបាទជំពូកឆ្វេងរបស់ភីបូរ៉ាបាទបូរ៉ាសុចោបាទញោមកែងឆ្វេងគ្រឿងខុសបន្តិចជំពូករបស់អ្នកចៅឡេជំពូកឡងបាទចាក់ចាប់របស់ភីបូរ៉ាជំពូកបាទរបស់អ្នកចៅឡេបាទគ្រឿងត្រង់នេះបាទឆ្កាញ់ជំពូកមែនតើបន្តែកោះជាប់រៀងខ្លួនអាញាកណ្ដាលបំបីប្រកួតបន្តទៀតអាយ៉ូបាទជំទុំឡងមែនរបស់ភីបូរ៉ាបាក់ឆ្វេងចំទីមុខបាទរ៉ុនចាប់គោលដៅបាទឡងខាងឆ្វេងបាទជំទុំដល់ខ្លួនរបស់បូរ៉ាតែចៅមេរៀនគេមកមិនតន់សងមិនព្រៀមទេបាទຕົកតាមរបស់តែចាប់លើបូរ៉ាបោកែងឆ្វេងមួយត្រង់នេះបាទឡងមែនទេយ៉ាងតែមកតែចាប់លើបាទនៅឈរប្រកួតបាទបន្តបាទຕົកតាមបូរ៉ាគេផុតគូមិត្តភាពអន្តរជាតិគូទឹកទី2បង្គោលហោបាទមានបាទភីបូរ៉ាបង្គោលភីដេឆោឡេបាទគ្រៀងគ្រៀ
ជាប់បច្ចុប្បន្នបាទជួយរៀងខ្លួនមករបស់ពីមរានឹងទៀតឆោបលេតជំពុំស្ដាំខែមួយទៀតជំពុំស្ដាំរបស់ពីមរាជំពុំរបស់ពីមរាបាននឹងទៀតឆោបលេតបាទឡើងតាមរៀងខ្លួនបាទជំពុំសងទៅសងមកបាទជំពុំស្ដាំខែរៀងខ្លួនបាទពុករងពីមរាបាទជីមកអោបគ្រាបាទជំពុំអញ្ញាក្រៅបាទធ្វើការបំៃបាទចាក់ស្រោចបាទជំពុំតាមទឹកទី2បាទឯស្រាប់បាត់រែកមួយបាទរបស់បង្គោលធឿបាទអ្នកឆាប់លើទុកស្រាប់ថែបាទទុកជំពុំជើងក្រោមរបស់ឃីមរ៉ាបាទបដូរព្រមតែមួយជើងអូហូបាទទាត់ស្នាមរបស់អ្នកឆាប់លើទាត់អត់ទេបាទជួយរបស់ឃីមរ៉ាវិញប្រគួតបន្តបាទជួយសហគមន៍ដៃរបស់អ្នកឆាប់លើបាទចាប់កូនឲ្យបានល្អទុកស្រាប់ថែរបស់អ្នកឆាប់លើបាទបោះជំពុំជើងរបស់ឃីមរ៉ាជំពុំរបស់អ្នកឆាប់លើបាទរត់បាទប្រហែលមិនបានទេបាទកាប់ដៃរបស់អ្នកឆៅលនេះបាទវាយត្រង់មែនទេបន្តការប្រគួតបាទតតជើងក្រោមរបស់អ្នកឆៅលនេះតតស្នាមរបស់អ្នកឆៅលនេះបាទបុរាស្ទុះចូលបន្តិចបាទចូលចាក់ចាក់ជួយជំពុំរបស់ពីបុរាជំពុំរបស់បុរាបាទស្នាមចាក់ពីព្រឹងទួលរបស់លោកហួរមកឡាក៏ថៃបាទអ្នកឆៅលនេះបាទជួយមរបស់ភីមរាបាទជួយតាមរបស់ភីមរាចាប់សោមកជួយបាទចាប់លេតអូចេញស្រាមួយរបស់ភីមរាអូបាទកោគីបន្តិចបែកឥឡូវហើយបាទអ្នកចាប់លេតបាទបូរ៉ាបាទកំពុងតែរងកូនហើយបាទកាត់ដៃនឹងតែងទៅលើអ្នកចាប់លេតបាទគ្រាបន្តិចជំទង់ស្ដាំរបស់អ្នកចាប់លេតជំទង់ស្ដាំសងរបស់ភីមរាជំទង់ថែមរបស់អ្នកចាប់លេតភីមរាសងនឹងថែមអញ្ញាក្រៅបំៃបាទបដាច់មួយមួយរបស់កណ្ដាលទី2បាទចោះចំគោលដៅធ្ងន់បាទអ្នកឆៅលេសទូចោទុកជើងក្រោមទុកជើងក្រោមជួយពីជើងរបស់បាទភីមរាបាទឯសំចូលមកខ្លួនរបស់កណ្ដាលកោតង្គុលភឿបាទទុកជើងក្រោមភីមរាបាទធាក់ស្ដាំទុកមួយសិនបាទធាក់ស្ដាំថៃរបស់ភីមរាទុកមួយជើងសងមកវិញបាទពីបង្គោលភឿអ្នកឆៅលេសតែស្ដាំរបស់ភីមរាបាទទុកសងពីអ្នកឆៅលេសបោតបោតទៅស្ដាំចុកស្ដាំថែបាទពីបង្គោលធៀវបាទលោកស្ដាំតតឆ្វេងសងកណ្ដាលឆ្វេងពីភីមូរ៉ាបាទស្ទុះចូលទៅចាក់ពីបោតជុកជុំទៅបីវិញឡើងបាទបាទសូមអញ្ជើញទីក្រុមជុំបាទទស្សនាការប្រកួតបាទទីក្រុមអន្តរជាតិ2បាទឈានចូលដល់ទឹកទី3បាទទឹកក្បាច់ព្រោះបងប្អូនប្រាប់បាទភីមរ៉ាបងប្អូនជឿបានទេចាំទេពីសាកកណ្ដាលរបស់បាទភីមរ៉ាជឿជឿបាទគេជឿរបស់ភីមរ៉ាបាទបាទគេជឿរបស់មរ៉ាបាទចាំបាទសុភាចុកក្រោយបាទដៃធ្ងន់ធ្ងន់ចាំធ្ងន់ធ្ងន់មករត់តែចាំលើបាទទុករិញបន្តការប្រកួតអាយ៉ាចុះសោះចាំមើលថាតើបារមោះនេះអាចបន្តការប្រកួតបានឬក៏យ៉ាងណាអាចារ្យក្រៅលោកឡៅសេនាតបាទកំពុងត្រួតពិនិត្យអូជឬក៏ធំបាទឬក៏ឲ្យគ្រូពេទ្យបាទពិនិត្យបន្ថែមបាទអូខេបាទសូមជំនួយបាទពីក្រុមគ្រូពេទ្យសំថាតើរមោះនេះបន្តការប្រកួតបានឬក៏អត់បាទបន្តពីចូលផ្លែកាយដល់មុតស្រួចបាទពីឃីមបូរ៉ាបាត់ពី3កាយវិញមិញ
ឥឡូវនេះអាចបន្តតាមរបៀបបានបាទតាមរបៀបដែលតែបាយស្គាល់របស់ទីរបស់ខ្ញុំខ្ញុំមកបាទបូរ៉ាបានលោកឯងទៅនេះហើយបាទកាកោដែលចូលនេះបាទមានសងឯងទៅមកដើម្បីស្រាប់របស់នេះចូលនេះបាទដែលចូលនេះបាទជិះទៅទៀតបាទស្រាប់របស់មកគៀងជិះស្រាប់របស់មកគំគីបូរ៉ាបងប្អូនរកឯងទៅរហើយបានតែឈើបោះមកមួយទៅបាទតែជួយដល់បាត់ស្អាតរបស់អ្នកចាំតែឯងស្រាប់អូយជួយឯងរបស់ពីបុរាណកែងទុកទុករបស់ពីបុរាបាទតែតែបាត់របស់ពីបុរាបាទតែជួយទុកកែងបោះចំគោនៅដល់បាទបុរាសំខាន់ទៅលើកោដៃបន្ថែមបាទបោះកែងទៅបានគេទីគុំគុំបាទជាតាច្រាស់លេងបាទគុំបានខ្មែរបុរាកំពុងតែបាទគិតពេលបាទចេញទួយណាបាទទុកខ្លួនរបស់ពីបុរាបាទបុរាស៊ីយោតែឆ្នាំថយបន្តិចតែឆ្នាំបាទយកបាល់បាទបៃឈឿនបាទតជិះត្រង់របស់ពីបុរាបាទដល់ស្រាប់ហើយទៅបាទលោករបស់នេះចាំលេងតែឆ្នាំស៊ីយោបាទទុកខ្លួនរបស់របស់ជឿនតែបុរាបងប្អូនមកទៅយកកាន់តែខើញទៅហើយរាស៊ីចូលបានញោមជួយក្រាប់ដៃបាទជួយយកបុរាបាទតខោបាទរាស៊ីចូលបាទចង់ទៅជួយបាទបងប្អូនបងគីបូរ៉ាចង់ទៅទឹកទីមីមិត្តរីបាទឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញ3ទឹកចៅក្រមបានឲ្យបន្ទូឈ្នះចាញ់ដោយឯកជនជ័យជំនះបានទៅលើបង្គោល